អ្នកអរគុណមើលទេសភាពបាទនោះមានភ្នំមួយដែរឃើញហ៎ឡយមែនតើហេសស្ដីគ្រូសាស្ត្រនិយាយទីស្នាវត្តឡមកកាន់ channel welcome to one solo បាទថ្ងៃនេះដែរគឺខ្ញុំមកវត្តដើម្បីយកទៀនសាមកដាក់នៅក្នុងវត្តយ៉ាធ្វើបន់ថ្ងៃនេះហើយឆ្លៀតពេលដើរលេងបន្តិចហើយយ៉ាថ្ងៃនេះគឺមេឃភ្លៀងអលឹមអលឹមតាំងពីដើមរហូតមកដល់ឥឡូវគឺត្រជាក់ជោមែនតើហើយយ៉ាអឺមកថ្ងៃនេះគឺមកច្រើនគ្នាច្រើនគ្រូសាស្ត្រហើយសិតតែមិនមែនបងប្អូនទេលក្ខណៈថាយើងរាប់អានគ្នាអញ្ចឹងណាហើយយើងមកធ្វើបន់មួយគ្នាអញ្ចឹងយ៉ាហើយចង់ដឹងថាថ្ងៃនេះមានអីកើតឡើងខ្លះបាទសូមអញ្ជើញតាមដានទស្សនាទាំងអស់គ្នាបាទប៉ុន្តែវីដេអូនេះគឺធ្វើបន់ច្រើនជាងដែលលេងបាទអូខេអញ្ចឹងទៅទស្សនាទាំងអស់គ្នាបាទអូខេអូហូបាទទឹកដីគេថាលយតែម្ដងបាទមើលហេសដៃបងប្អូនបាទឥឡូវនេះគេនៅភ្នំជីសូយ៉ានៅភ្នំជីសូហើយផ្លូវគឺគេកំពុងតែធ្វើអញ្ចឹងវាក៏ខិចតិចហើយប្រឡាក់ឡានមែនតើយ៉ាឥឡូវនៅខាងលើវាមានកន្លែងឡើង2វាមានជាន់ខាងក្រោមយើងត្រូវឡើង300កាំអានេះយើងឡើងប្រហែលជា100កាំជាងនេះយើងឡើងដល់ភ្នំហីតែ cool មែនតើហើយគឺធ្វើដំណើរកំសាន្តមកកាំភ្នំជីសូយ៉ាតោះពីចាញ់ពីវត្តធ្វើបន់ហើយយើងមកញ៉ាំអីហើយយ៉ាគឺជួបជុំគ្នានៅខាងនោះញ៉ាំអីហើយហើយហើយកំពុងសម្រាកបន្តិចប្រហែលជាតិចទៀតយើងឡើងទៅលើភ្នំទាំងអស់គ្នាអូខេចង់ដឹងថាដំណើរកំសាន្តថ្ងៃនេះមានអ្វីខ្លះតោះយើងទៅតាមដានទស្សនាទាំងអស់គ្នាបាទសម្រាប់រួយរាល់ហើយបាទឥឡូវយើងឡើងភ្នំទាំងអស់គ្នាហ្មងតោះអត់បានដាក់កណ្ដុងមកថតទេដោយសារតែមេឃវាលំលំអញ្ចឹងចឹងដាក់កណ្ដុង Flash Champ សិនអញ្ចឹងឥឡូវដាក់ GoPro Hero 7ថតមិនណានេះវា smooth ដែរអញ្ចឹងវាគុណភាពវា cool ដែរអញ្ចឹង No problem right អញ្ចឹងយើងឡើងទៅលើអស់គ្នាតោះច្បាស់គេឡើងបាទយ៉ាស្បឡើងម្ដងដែរយូអើយកែតាំងនៅក្មេងត្រូវឡើងភាសាទៀតឡើងភ្នំមកដូចដើរផ្លូវរៀបទេបាទផាត់ឡើងភ្នំហើយវាចោតទៀតយ៉ាសំខាន់វាចោតអញ្ចឹងហត់តែណាមិនដែរភាពជោគជ័យកាលឡើងភ្នំវាធ្វើឲ្យអាភាពហត់ហ្នឹងវាអត់មានតម្លៃយ៉ាអញ្ចឹងទៅពេលឡើងដល់លើភ្នំគឺយើងហត់មែនមិនដែរយើងទៅដល់អញ្ចឹងភាពហត់គ្រាន់ជាមួយផ្នែកតូចនៃឧបសគ្គអ្វីសំខាន់គឺឡើងដល់លើភ្នំយ៉ានៅតាមផ្លូវគេដាក់អានេះអាហ្នឹងភ្លើងភ្លឺផ្លូវប៉ុន្តែគេប្រើ solar energy គេស្រូបពន្លឺព្រះអាទិត្យអញ្ចឹងគឺ cool មែនតើវាអាចនៅហ្នឹងភ្លឺគ្រាន់តែស្រូបពន្លឺព្រះអាទិត្យថ្ងៃនេះថ្ងៃសៅរ៍ហើយមេឃភ្លៀងទៀតអញ្ចឹងអាចសូវមានមនុស្សមកទេប៉ាយើងមានតែពួកខ្ញុំប្រហែលអ្នកហ្នឹងហើយជាមួយយ៉ាមានឡានទៀតខ្ញុំឃើញតាមផ្លូវអញ្ចឹងវាស្ងាត់ដែរមិនដែរយ៉ាស្ងាត់គឺល្អក្នុងការថតរូបថតវីដេអូព្រោះវាអត់រញ៉េរញ៉ៃអញ្ចឹង background នេះគឺវា cool យ៉ាថតរូបបានស្អាតថតវីដេអូបាន cool វាអត់ដូចការទៅមណ្ឌលគិរីទៅមណ្ឌលគិរីទៅបន់ចូលឆ្នាំទូឆ្នាំនេះបន់អីគេទៅផ្លេចបាត់ឯងមនុស្សច្រើនមែនតើថតអីក៏ឃើញតែមនុស្សអញ្ចឹងវាអត់លយចុះមកនេះយ៉ាអូតិចមើលយ៉ាប៊ីចពុបនៅនេះគឺថតទៅស្អាតយ៉ាចង់និយាយប៉ុណ្ណាអ្នកខ្ញុំមកទេសភាពបាទលយណាកញ្ញាយ៉ាអូនៅណាក៏មានសម្រាមដែរបាទសម្រាមរបស់មនុស្សអឺនោះភ្នំអឺដំណាក់កាលចុងក្រោយតាក់អីហ៎បងហត់អីយេមកដល់ហើយហូហត់ណាអូគេមានបិទតម្លៃនេះឃើញហ៎
គេមានមន់តូចប្រហែលមន់ធំម៉ូតូរថយន្តអីតែគេមានតម្លៃគេលឿនហ្នឹងស្រាប់ស្រាប់នេះគេអូអាងទឹកដែរយ៉ាគេស្ទុកទុកប្រើហ្នឹងតែយោធំអ្ហ៎គេញ៉ាទៅជាស្អាតណាស់មើលកន្លែងនោះស្អាតមានកន្លែងអង្គុយច្រើនណានោះក៏មានដែរមានតូបតាំងរឹងទៀតខូលមែនតើនេះដូចជាសាលាឆោតទៀនយ៉ាបាយយឥឡូវយើងអត់សូវស្គាល់ស្អីគេសាលាឆោតទៀនទេតែពីមុនវាជាកន្លែងដែលគេធ្វើដើម្បីអ្នកដំណើរសំណាក់តាមផ្លូវអញ្ចឹងណាយ៉ាដូចផ្ទះសំណាក់អញ្ចឹងតែ free អត់គិតលុយទេបោះរត់នេះគេដាក់សាលាទទួលភ្ញៀវអឺយើងខិតតិចបាទសម្រាប់អីយ៉ាប្រហែលជាអត់សូវមានមនុស្សមកអញ្ចឹងមិនវាក៏ខិតយ៉ាមើលទេសភាពបាទអូអោតៃស្រុកខ្មែរអូយើងមានអ្នកអនាម័យយើងអ៊ីអ៊ីគាត់ចាំបោះសម្រាមយ៉ាតឡើងទៅលើវត្តតិចទៅយ៉ាយើងមើលខាងលើមេឃគេកូនចៅសូមក្រាបថ្វាយបង្គំកូនចៅសូមសុខសូមសុបាយសូមតាមថែសារកូនចៅឲ្យជួបសុខជួបសុបាយសាធុសាធុសាធុនៅនេះមានប្រាសាទមួយឈ្មោះថាប្រាសាទភ្នំជីសូបាទខាងលើយ៉ាខាងលើភ្នំមានប្រាសាទភ្នំជីសូវ៉ាវទេសភាពស្អាតបាទឡយហ្មងឃូលហ្មងវ៉ាវណៃសមែនតើនៅខាងក្រោមឃើញបាទសំណល់សេះសល់ពីប្រាសាទចាស់នៅខាងក្រោមខ្ញុំគិតថាវាជាខ្លោងទ្វារឡើងមកលើបាទឡើងមកព្រោះនេះវាមានកម្មចដើដែរតែកម្មចដើតាំងពីសម័យបុរាណណាបាទនេះស្ទើរតែថ្មបាយក្រៀមដែរគេដាក់បន្ទប់បន្ទប់គ្នាបាទចាក់ជាប្រាសាទហ្មងលើភ្នំហ្មងសាហាវណាបាទឃើញហ៎សំណេះសំណល់នេះឃើញហ៎នេះប្រាសាទតួប្រាសាទអ្នកនរគ្នាមើលទេសភាពបាទនោះមានភ្នំមួយដែរឃើញហ៎ឡយមែនតើអានេះផ្លូវចាស់បាទតាំងពីសម័យបុរាណមកឡើងមកអញ្ចឹងណាឥឡូវគេធ្វើអានេះមានយើងឈរមើលអញ្ចឹងណាតោះចូលក្នុងប្រាសាទតិចទៅយើងយ៉ាចូលលេងខ្លោងទ្វារបាទយ៉ាខាងក្នុងថ្មចាស់ចាស់យ៉ាយូរឆ្នាំមកហើយខាងក្នុងនេះទៀតយ៉ាកូនចៅសូមសុខសូមសុបាយទេសភាពខាងក្នុងប្រាសាទបាទអ្នកគ្នាឃើញមានដាំផ្កាទេណាស្អាតណាស់ GoPro ចាប់បាន color ស្អាតណាស់មានរូបសំណាក់ខាងក្នុងទឹកប្រោះព្រំកូនចៃសូមសុខសូមសុបាយយ៉ា traveling សុបាយមិនយ៉ាងដែរវាធ្វើឲ្យយើងយ៉ាស្គាល់កន្លែងច្រើនហើយស្រស់ស្រាយមែនតើគឺវាបើកចក្ខុយើងយ៉ាកំណត់របស់យើងជាមួយនឹងរឿងថ្មីថ្មីច្រើនអ្វីយើងអត់ធ្លាប់ដឹងពីមុនឥឡូវយើងដឹងហើយយើងបន្តឲ្យកាន់តែដឹងទៀតយ៉ាអញ្ចឹងបាទខ្ញុំចូលចិត្ត travel គឺសុបាយមែនតើហើយផ្ដល់ចំណេះឲ្យខ្ញុំថ្មីថ្មីរហូតបាទតួប្រាសាទខាងនេះចាស់ខាងនោះគេសង់នេះដើម្បីចតុលតុលខាងនេះគេអត់ដើរអញ្ចឹងវាដោះស្មៅច្រើនហើយនេះយ៉ាគឺយ៉ាចាស់អស់ហើយប៉ុន្តែនៅតែរឹងមាំប្រក់ដបូលសង្កសីបាទព្រោះតែដបូលក្បឿងគឺរលំអស់ហើយឥឡូវសល់ដបូលសង្កសីយ៉ាទៀតទៀតឡើងទៅលើបន្តិចប៉ុន្តែ GoPro អស់ថ្មអត់បានយកថ្មមកថ្មនៅក្រោមអញ្ចឹងអស់ថ្មពេលណាកុបេប៉ុណ្្នឹងហើយបាទព្រៃឈើនេះធំធំបាទជាក់លហឹមហ្មងមើលត្រជាក់ហ្មងទិដ្ឋភាពប្រាសាទបាទនេះប្រហែលជាអាងស្តុកទឹកតាំងពីសម័យបុរាណប្រហែលយេមើលទៅដូចស៊ីម៉ង់ច្រើនជាងដូចស៊ីម៉ង់មែនដែរ
vì thứ anh ấy cái hai bộ pon thì đi xa tức vì ai hồ máu yeah vì hồ máu vì châu không đang mòn chấn sao tức yeah hàng nông bà put bà lima bà put châu bà nhịp biên yeah sa thục sa thục liên máu vậy lang tới lang tới yeah lang chụp bên mốc này cái nhà mình nhớ hết nè tập liền lang từ lên một tăng tiết hơi trở lập từ bình lang một đôi khăn lưới hơi yeah cứ miên về hia muối khăn lưới hơi miên tôn và hậu tôn chết mùi tiết như đôi sàn nám ba chừng mình phải miên tray thằng lấy cái riêng linh mình đo cầm phú lại bóng phôn cool mình tên yeah và ẩm miệng này tiết đấy ở hay phần nắng yeah và chẳng sau một tay khổ với nhá nên chẳng chụp nên cảm ơn các bạn ok bye bye lâu sức dành các bạn anh lấy này cứ mà đọc tiếp với nhau và thời phần chọc episode này thầm một phần nắng ấy ngày nay cứ khi nhóm bạn thử bôn hay tư nôm chỉ sâu thì sao những cái gục nôm chỉ sâu là cứ cái upgrade chờ mình tên chân nào thì ai từ lên bán hay yeah sợ bái sợ lá mình ta cầm tay ngày bốn ngày tiên vùng được cho ra phê và từ ngày thỏng đà những tới dân ai yeah khơi tên sự tiếp sát chuyện khơi nhục yeah chân ở quân trời tên mẹ cả tạm đàn tù xin án được ai bị dụng như thế này trong lần đặt áo thì cho chất chiếm sách cụ ra riêng một nhóm ở bây giờ mình không có công đó và cả năm mươi mình đang khăn tay và phải tôi đã rụng trong 3 phong bản chân tự rõ đón chân gặp lại chú trách like, share, subscribe lên lời YouTube channel và nhóm 2 gặp lại cả đăng nằm mấy từ tôi bằng video môn kê bằng áo bài hỏi dương những chút nhé nè episode cao thì bà xong. I'll see you guys in my next episode. Bye bye.